thọ mà nó nhập hiệp cái nè ra bịa sập lấy nè hay bịa thô thọ mà nôn để bắp cùng pool bắp tê chiết cái hao ấy dạ ra thà thọ mà nôn nữa bắp cùng pool bắp tê chiết đấy nên thọ mà nó nhập hiệp nên thọ mà nôn hay năng hiệp nè bạn này tham mấy tấm chân này thọ mà nó nhập hiệp thọ mẹ thô à cho ắt tham nó nhập phal lắm lưới đấy ắt thọ sôm ắt tham nó nhập phal bạn này tham mấy sôm phal chật tì cọp chật na ắt thọ mình chẳng nè sôm phal chật tì cọp chật cho sôm rạch miên đà lan này anh chẳng tới cái hào thọ ắt tham nó nhập bạn này thọ mẹ nó nhập miên ắt tham nó nhập này thọ nè thọ mình nó nhập hiệp bạn và dương dây ta bạp thọ mình nó anh đang dương đằng quá na bạp cùng pù bảo tề chiên đằng anh thế nào thế nãy cái trò tạm biệt bạp pool và kế và nạp tiền thom nó nhập hiệp nấy chúng ta tham mệnh chả nè nè hiệp sau bạp tờ tam bạp thom nó nhớ nè thom nó nhập hiệp nè để vừa ai mua tới với xong sau tàu nâng bạp nó cứ nong bạp thom nó nhớ chứ không cần là bàn riêng bạp thom nó nhớ bàn bè tra tới nè miền nó cái đồng chụp bắp miền trái là hồn đó nè thằng rất là bên con rồi mà chào bạn tên mẹ trai chào mọi người chào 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 thông minh nhập hiệp nhưng cả prai tơ tam phía nữa là phía đại là prai tơ đòi sáu chữ bắp á thông minh nhập hiệp nên mà nâng phía thông minh tham ảnh chả thông minh phía ông lễ thông minh constitution và nó chỉ constitutionality nữa constitutionality ອັນໃດມັນຈະຮຽນເປຍຫັ້ນນະເຕຮຽນឲ្យយើងຍົນເປຍຫັ້ນບໍ່ເປຍຄ້າຍយើងກ່ອນແຕ່ເມືອໂຕយើងອັດດັງໃສ່ທໍມະນຸນຍະພຽບໃສ່ທໍມະນຸນຍະພຽບບໍ່ເບາະយើងແນ່ຮຽນປະໄລຮຽນອີ່ຈັ່ງយើងອາດຍົນແລ້ວນະວ່າໃດຖ້າພຽບແດ່ສົມສອບໂຕຕາມຜ້າຈັບກະນັ້ນທໍມະນຸນໄດ້ຈະຈ່າຍເມດຕາປະມານເມດຕາປະມານນະປັ້ນແຕ່ບໍ່យើងຍັດຍົມຕູ້ຕືໃສ່ໆກໍມັນດັງນັ້ນໃສ່ທ
អត់ទេចង់និយាយថាយើងត្រូវស្ដាប់ពីព្រោះទាំងអស់គ្នាត្រូវយល់ណាត្រូវងៃបើយើងអត់បានតាមដានព័ត៌មានទៅតាមដានពីច្បាប់តាមដានពីគោលការណ៍យោបាយការប្រែប្រួលអីយ៉ាងម៉េចយើងអត់ដឹងទេអត់ដឹងមិនចឹងវាត្រូវកណាងអត់ដឹងងាយចាញ់បោកគេឬក៏ថាយើងទៅត្រូវទួលព័ត៌មានឲ្យមួយទៀតនោះពាក្យខ្មែរយើងតើវាមិនមែនពាក្យ បលីមកពីណាប្រើនៅក្នុងស្រុកយើងតើហើយបើយើងអត់យល់ពាក្យនឹងទៅទៀតវាអត់យល់នឹងឯងអត់ដឹងនឹងឯងគណាគណាបើណាចង់និយាយថានេះវាអាចតកតងទៅនឹងលិខិតបទដ្ឋានគតិយុត្តឬក៏រឿងអីមួយដែលគេបង្កើតវាត្រូវទៅតាមច្បាប់អីចឹងណាប៉ុន្តែបើមិនប្រកបទៅតាមច្បាប់ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញទេគេហៅថាអធម្មនុញ្ញភាពអីចឹងទៅអញ្ចឹងគេថា បតាមគណៈណាគណៈប្រដៅទៅជាអាក់អីចឹងទៅហើយអ្នកដែលត្រួតពិនិត្យលិខិតបទដ្ឋានគតិយុត្តដើម្បីឲ្យមានធម្មនុញ្ញភាពនេះវាទាល់តែខាងនេះគេហៅថាក្រមប្រឹក្សាធម្មនុញ្ញណាមានក្រមប្រឹក្សាធម្មនុញ្ញដែលគាត់ជាអ្នកត្រួតពិនិត្យទៅលើធម្មនុញ្ញភាពនៃគេការងារនៃច្បាប់ហ្នឹងហៅថាធម្មនុញ្ញភាព តែត្រឹមត្រូវអត់មិនអភិធម្មទេណាណានេះមិនអត់ក្នុងលៃធัวទេអ្ហ៎តែអញ្ចឹងពេលខ្លះយើងអាចថាធម្មៈធម្មៈទៅវាណាធម្មៈធម្មៈវាទៅជាធัวអីតាមពិតបើយើងវាតាមពាក្យហ្នឹងគេយកមកពីបាលីហ្នឹងឯងធម្មៈធัวហ្នឹងឯងណាប៉ុន្តែចង់និយាយថាធัวក្នុងទីនេះគេមិនមែននិយាយពីរឿងធัว អីផ្សេងទេចង់និយាយតែតកតងនឹងច្បាប់វិញណាណាប្រើប្រាស់ក្នុងផ្លូវច្បាប់វិញទេធម៌ហ្នឹងពោលពាក្យធម្មៈនេះដូចយើងនិយាយពីរឿងគេហៅអី
ធម្មញ្ញុតាបែរធម្មិចធម្មញ្ញុតាធម្មញ្ញុតានេះបានន័យថាបុគ្គលដែលស្គាល់ធัวមិនស្គាល់ធัวទេបុគ្គលដែលស្គាល់ហេតុទៅវិញធម្មញ្ញុតាអត្ថញ្ញុតាដែលរៀននៅក្នុងកាលញ្ញុតាកាលញ្ញុតាអីនោះអញ្ចឹងមិនយើងប្រែប្រែទៅធัวទៅរហូតទេណាធម្មញ្ញុតាបានន័យថាបុគ្គលដែលស្គាល់ហេតុទៅវិញណាអត្ថញ្ញុតា នៅស្គាល់ផលអញ្ចឹងកន្លែងនេះបានន័យថាជាច្បាប់វិញឯងយើងយកស្រួលពាក្យខ្មែរយើងទៅគឺច្បាប់ច្បាប់ណាពាក្យស្រួលច្បាប់ច្បាប់ នេះស្មើនឹងconstitution ណាអូសុំទោសណារដ្ឋធម្មនុញ្ញ ជាច្បាប់កម្ពុជារបស់ប្រទេសគេហៅថារដ្ឋធម្មនុញ្ញ ແລະສັນຈິດນະໃນສັນຈິດນະດາເປັນ មានចូលក្នុងនៃធម៌មានតែណាយ៉ាទេវិញបងនិយាយពយលពាក្យខ្មែរនេះមានន័យធួយណាធួយចប់មិញហើយនេះទៀតចូលធួយបើពាក្យខ្មែរដែលយើងប្រើរាល់ថ្ងៃនេះណាអាចារ្យយល់ទេប្រើហ្នឹងយើងស្គាល់ថាយើងប្រើហ្នឹងយើងយល់អត់ចង់និយាយទេយើងយល់អត់ហ្នឹងហើយយល់ហើយគឺធម្មនុញ្ញទេធម្មនុញ្ញទេ ក៏យើងគ្រាន់តែថែមរដ្ឋមួយទៀតគឺច្បាប់រដ្ឋធម្មនុញ្ញបានន័យថាច្បាប់របស់បើកម្ពុជារបស់ប្រទេសហ្នឹងណាណាធម្មនុញ្ញយើងប្រែទៅប្រកបដោយធัวប៉ុន្តែមិនប្រកបដោយធัวទេចង់យល់ប្រកបតាមច្បាប់ណាអ្វីដែលគេចែកមកដែលរដ្ឋសភាបានអនុម័តអីអីមកហ្នឹងហើយច្បាប់កម្ពុជាណាក្រមប្រឹក្សាធម្មនុញ្ញគេគ្រាន់តែអត់មានប្រើរដ្ឋក្រមប្រឹក្សាធម្មនុញ្ញក្រមប្រឹក្សាធម្មនុញ្ញ ដាក់ក្រុមប្រឹក្សាធម្មនុញ្ញ ដាក់ បានណាចា